តីសេរីសុវត្ថិលើកហាត់បង្គំគុណកែវត្រៃរតមុននឹងរៀបចំចេញពាក្យមាត់គោរពបងទុនសេរីសាវត្ថុកាយស័ក្តិសិទ្ធិគុណពិតគុណមេត្តានិងបិតាគុណគ្រូអាចារ្យគុណអង្គសម្ដេចព្រះបិតាជាមហាគមគតិមិនអាចខ្វះបានបើចឹងរួចហើយនាមអ្នកចម្រៀងជើញនាងព្រំផល្លាស្រីកុំបងអង្គរងចាំអីដៃគូសម្ដីយូរមកហើយមើលនាងសិល្បៈខ្មែរនិយមអ្វីដែលជាប្រយោជន៍ដល់សង្គមឥឡូវព្រំផល្លានឹងមានកាំងខាយ៉ាងម៉េចទៅហើយកាំងខានឹងការឆ្ងល់ចង់ឲ្យឆ្លើយនាងណាយតើមានចម្ងល់ពីអីនាងប្រុងនាងព្រៀបរៀបចំខ្លួនប្រាជ្ញឈួនគឺចាប់ផ្ដើមសំលេងជូនសម្ដានទាំងចាស់ក្មេងរៀបធេងដែលលោកស្ដាប់ចុបៃឥឡូវមកចំពុបនឹងនាងព្រំផល្លារៀងបែបសង្ហាពាក់អាវក៏ថ្មីបែបទ្រង់មានទឹកដំអាវក៏ហមសាច់ក៏ខ្ចីនាងផល្លាអាយុ43ជាងពុំជរីឯងទ្រាំមិនបានឥឡូវនៅអង្គុយឲ្យគៀកនាងងាកមកនេះចង់សួរខ្ញុំអើយអូយអាវក៏មកចង់ធ្វើក៏មុំមើលក៏មិនទាំងណាដែលយើងរាប់អានរៀបពាក្យដឹងថាសំលេងបន្ទប់តិនជូនបងប្អូនស្ដាប់ដោយក្លាហានបើចឹងនាងនាតប្រុងឲ្យប្រានបញ្ចេញជូនសន្តានទៀតទៅចុះអាយើយអើសួរគ្នាឲ្យដឹងត្រូវនឹងខុសOh
นนายละอบังไอจานแต่อับใจเอ้ยอับใจเมื่อควรโอนนายเกียนใจบังไอสมตัวเอาบอกจะเปียอับไรจันอักมาพลาสมตัวเตยบ้องมาเจอปรองบองไอช่วยชายบองไอโอนกาไปสองใจที่ปรองโอนใจบองไอในใจปัญญาปัญญาให้เราตัวไอปองต้องตาพลาสมตัวเตยปองไอตัดบานหรือมันบานโจรปองกลมบานปองช่วยชายคนเราต้องกัดเก็บในปองกายสวยปองไอโซไม่ปองใจไอ้คนสวยยอตายใครปุปนละอจรานอับได้ปีอับไรนังจันอัตมาสุพีสัตโบราณโดนตาแล้วพลาสวยขยมสดเนียงสวยนังมันสวยไว้ขยมจัดใจสวยใครโดยไม่เท่าเดิมปนละอจานอับได้ให้เปียอับไรจันอัตมาไอ้เล่าในตรองขยมมันจังชลายในเวียโดยขยมมันกลางขยมมันเกียขยมก็ชลายตัวตามโบหาปุปนละอจานอับได้ใส่เกมีนุช่องชาติชัยยาใส่เกยสอละอจากายาตรงเตรียกูไม่ไตรมุกไงหมดสระยำคุยลุยปอลังคุยบันติกินมือสลังขังกาดสลังขังเล็กอันนังปานใส่กระไดทรูปละอพลาสไรโบหมดรำยำก็หอมตุ้มสุดรันลานความปันตัวนูดจะไปจังเนี่ยตัวตามไอ้ทำอะไรฮะให้ตุกได้แค่อันหักโดยจิขยมมันเศร้าละอาเปิลอสมาดังยุบเป็นไอดอกเก๋ปานสมังไม่ไตรเก๋ก็สลังปได้ยอกนี่จีบได้จีบปนไอเกรูปละอใส่เกสอน้องบุละอนะมุกไก่หมดโดยใครเรียไอหยิบปลอกไอนักว่าอันให้จะเปียอับไรจังยัดมาพลาสู่ขยมจีบันตวนขยมก็ชายดอยรูร้อนแกหาทับเปียได้อับไรบัดไรที่เจสมราลคลาหานังว่ามันไอเต้ว่ามันเศร้าอับให้บัดกี้บังอับแทนตีดบริษยับจังให้บุคคลละอ้อได้อับได้บันบัดไรกิมีดละกันนักกรุบไม่กรอนตุกจีบปนกิจะยงพได้อันนั้นเมียนยังนะแล้วขยมนี่ยัยดิปีอับไรให้ไอก็จานจันยัดมาเปียกพูดได้เปียกโทเปียกก็เหาะเปียกเบาเป็นชาวเนยเปียกนังบตามจ่าโลกพิสาวเปียกนังกมโปลไอว่าอดอำเภอเปียกเบาไอเปียกเป็นชาวมนุษย์กิยืมเจ็ดกิก้าวชื่อเขียนกิมือสลับเขียนกิปรุยกิจุยตั้งสเตอร์ว่ามันได้ลานเลือจะมองจบกราววิจัยอักระตั้งปูนมุกสาเวียดเตะบรุษเวียดเตะเปะโซนาเวียดเตะสัมผัสปลาเวียดเตะยมมิเชะปรับใส่สงูนเปียกพูดก็ห้อยเกขาดประโยชน์
ពាក្យតគុះបោះបោកក៏បើហិនហើយណែពាក្យញុះញង់ឲ្យគេមួយចំនួនគេបាក់គេបែកគេកន្ធែកគ្នាហើយសម្ផាប់បលាវាទគឺពាក្យប្រពុចប្រប៉ោចរយរាយឥតប្រយោជន៍នេះខ្ញុំប្រាប់ស្រីពងាពាក្យនឹងបុរាណលោកថាមិនបានការអីវាចាញ់អាត្មាអ្នករាល់គ្នានរណាមួយដែលពោលពាក្យពាលារាល់គ្នាគឺត្រូវតែចាញ់អាត្មាខ្ញុំរៀបខ្ញុំឲ្យរាប់យើងកុំឲ្យធ្លាប់មានពាក្យញុះញង់អើយព្រះកៃលោកកុំឲ្យវាទវងពាក្យអាក្រក់ទាំង4នឹងកុំយកមកនិទានថាដោយខ្ញុំរៀបរាប់ខាងលើអើពើឆ្លើយប្រាប់ព្រំផល្លាមើលនាងនៅអើយកាំងខាសង្ស័យតនាសួរមកទៀតអីអើចែកជូនបងប្អូនសន្តានញោមញាតខ
ស្ដាប់គេលកាលពីព្រេងព្រឹតអ្នកកៃប្រាជ្ញប្រាយមានគំនិតលោកប្រាប់មួយសាប់អ្នកជាបៃឥឡូវព្រំអើយផលឡាដកយកបស្នាមកសួរសំដីចង់ដឹងណាបងមានប្រសាមកមើលខ្ញុំឆ្លៀតខ្ញុំឆ្លើយដោយកលៃខ្លីព្រោះអីចិត្តដល់ពេលវេលាដាំដូងដាំឈើសពសារពើដែលជាមុខទ្របបៃធនណាឲ្យយើងខំថែគ្រប់នំបន់អ្នកប្រាជ្ញគ្រប់គ្រាន់បានពិសោធន៍មកសពសារពើព្រោះដូងចំណីនឹងឆ្ងាញ់ពិសាពីដូនតាលោកមិនមែនស្ទើរដូងនេះជាប្រភេទឈើមិនស្ទើរឲ្យផលឲ្យផ្លែផ្កាបើយើងរវល់ដាំដូងកុំទុកឲ្យគ្នាដាំទឹកដាំទងត្រូវតែយើងខំថែរក្សាចាំបាច់ថែបានទេបងបើសិនជាមិនបាច់ចៃថែពិបាកណាស់ដែរព្រំផលឡាវាមិនបានផ្លែមិនបានផ្កាព្រោះថាយកោជុលចិត្តស៊ីស្លឹកដូងខ្ចីបើយើងខំមិនថែយើងចង់ហូបផ្លែត្រូវទៅពូនគល់ដូចជាផ្លែចេកបើគិតឲ្យដល់បើយើងពូនគល់មានកូនខ្ចីរឿងនឹងអ្នកប្រាជ្ញលោកនេះនៃត្រង់ហើយបើយើងប្រយោជន៍បច្ចុប្បន្នសម័យថ្មីទោះបីឈើអ្វីអ្វីព្រំផលឡាស្រីខំថែរក្សាពីព្រោះយើងមានក្រិតមាននៃច្បាប់សម័យឥឡូវដាំបណ្ដុះរុក្ខានៃនឹងវាចឹងបើយើងដាំដូកឬដាំឈើកុំស្ទើរត្រូវខំថែរក្សាជាតិមនុស្សបើអត់ឈើលើយលោកកាមនុស្សសានឹងស្លាប់ផុតពូជទាំងអស់គ្នាយើងដាំដូងសបកមិនខូចខងយើងដុតទៅចោះអាលាត្រឡោកអីទាំងអស់ប៉ុន្តែយើងកុំកាប់វាអីយើងខំថែបើចង់ស៊ីផ្លែឲ្យពូននៅគល់ខ្ញុំមិនបាច់រៀបរាប់ច្រើនអ្វីដាំចេកក៏ដោយចុះផ្លាស្រីបើយើងចង់បានហូបផ្លែថ្មីថ្មីត្រូវស្រីពូនគល់ឲ្យកើតកូនទៀតអាយេเราเนียงគិតទៅតាមអ្នកប្រាជ្ញដែលលោកឆ្លៀតក
ជ័យយាសូមឲ្យលោកបានយកជ័យបរិយាជាវងសានវងទាំងអីប្រុសស្រីបានក្តីសុខជូនពរកងទ័ពមីទាំងអស់សូមឲ្យលោកបានក្តីសុខឲ្យជាងហើយទីទុកទុំលោកមានជ័យជំនះអីអើហើយសូមឲ្យលោកបងប្រាជ្ញជួយបងខ្ញុំជូនពរក្រោយព្រំផល្លាសូមរឹតចេះស្ដាប់បុណ្យស័ក្តិសិទ្ធិនាងផល្លាគេមិនសុនគេបានជូនពរមុនបងអើយឥឡូវខ្ញុំក្រោយមានបំណងជូនពរផងឲ្យសុខសួស្ដីបើគេជូនពរអស់នៅសល់ចន្លោះខ្លះប្រាជ្ញជូនខ្លួនខ្ញុំសូមឆ្លៀតឱកាសសូមជូនពរដោយខ្លីអីខ្លីប្រើពាក្យពិសេសថ្វាយពំពរជ័យខ្ញុំមិនដឹងហើយបានអីសូមថ្វាយពពរជ័យចែកស្ដាដល់សម្ដេចព្រះសង្ឃរាជទាំងពីរព្រះអង្គគាព្រះសុមេធាព្រះសុធម្មាធិបតីព្រះសង្ឃឯទៀតជាសាក្សីដែលថែគង់ជ័យពុទ្ធសាសនាសាសនាព្រះពុទ្ធនិងសាសនាទាំងឡាយដែលនៅក្នុងពិភពលោកកាព្រមទាំងបងប្អូនប្រជាជនជាតិខេមរាទាំងឆ្ងាយទាំងជិតទាំងអស់រាល់គ្នាផុតពីអាស្រូវនេះជាបំណងតែមួយគត់នៃពលរដ្ឋនៅក្នុងលោកមនុស្សជាតិច្រើនកកគេជូនពរជារៀងរៀបជាបំណងតែមួយហើយរៀបកម្រិតខ្ពស់មិនមែនទៀបសកម្មភាពទាំងឡាយលើលោកីបងប្អូនគ្រប់តំបន់នានាសូមឲ្យកម្ពុជាសមស្របទៅតាមកាលសម័យជាយុគវិទ្យាសាស្ត្រទំនើបឈរងើបក្រោកឡើងមានសិទ្ធិសេរីទាំងគុលមានដល់ជនជាតិខេមរា